បាទជំរាបសួរបាទទៅកាន់សំណាក់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់បាទពុកម៉ែបងប្អូននៅកំពុងតែធ្វើការរកដីបាទដែលធ្វើការលក់បន្ទាន់បាទហើយដីនៅក្នុងក្រុងបងប្អូនណាសម្រាប់ទីតាំងនេះគឺខ្ញុំមកបង្ហាញជូនពុកម៉ែបងប្អូនបាទដីជាប់ជាមួយនឹងផ្លូវរដ្ឋបាទបើយើងមកពីខាងមុខពលានមកបងប្អូនណាបាទត្រឹមតែ300ម៉ែត្រទេបាទមកដល់ទីតាំងនេះតែម្ដងបងប្អូនបាទនេះចំណុចដីបាទចាប់ពីទីតាំងនេះបាទបងប្អូនណានេះមកទល់នេះបងប្អូនបាទដីនេះគឺមានក្បាលបាទ 12ម៉ែត្របាទហើយជម្រៅទៅគឺ22ម៉ែត្របងប្អូនណាបាទដីនេះគឺអត់មានជាប់ធនាគារអីទេបងប្អូនបាទដីនេះគឺប្លង់នៅនឹងម្ចាស់តែម្ដងប៉ុន្តែដោយសារតែជាទ្រព្យតូចរបស់គាត់គាត់ត្រូវការបញ្ចេញបងប្អូនបាទតម្លៃគឺធូរថ្លៃមែនទែនបងប្អូនណាបាទត្រឹមតែ60000ជាងទេបាទតម្លៃនេះគឺគិតទាំងកាត់ប្លង់ឲ្យតែម្ដងបងប្អូនចង់កាត់រឹងក៏បានចង់កាត់ជាប្លង់ទុនក៏បានដែរទីតាំងនេះរស់នៅមានសុវត្ថិភាពបងប្អូនបាទផ្លូវបេតុងក៏មានទឹកភ្លើងក៏មានដែរ នៅក្នុងភូមិព្រៃជីសាក់បងប្អូនបាទព្រៃជីសាក់បាទសង្កាត់ចំចៅបាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបងប្អូនណាបាទរស់នៅមានសុវត្ថិភាពបងប្អូនទិញទៅសម្រាប់បើកជាឃ្លាំងឬមួយក៏បងប្អូនទិញទៅសម្រាប់សង់វិឡារស់នៅគឺល្អមែនទែនបាទបងប្អូនណាបាទមានមនុស្សរស់នៅជុំវិញអ៊ូអរតែម្ដងបងប្អូនបាទនៅភូមិព្រៃជីសាក់បាទទីតាំងល្អមែនទែនបងប្អូនណាបាទមកពីមុខពលានមកត្រឹមតែជាង200ម៉ែត្រជាងទេបងប្អូនមកដល់ទីតាំងនេះសម្រាប់តម្លៃផ្សេងផ្សេងៗបាទក៏ដូចជាព័ត៌មានផ្សេងៗសូមបងប្អូនតាក់ទងមកលេខទូរស័ព្ទខ្ញុំក៏ដូចជាchat ចូល page សូមអរគុណបាទសូមគោរពលាបងប្អូនណាបាទ។